គេដាក់បន្ទុកមួយមានម៉ាស់2គីឡូក្រាមនៅលើប្លង់ដេកមួយមានមុំ30ដឺក្រេជាមួយអ្នកដេកគេឲ្យយក C ស្មើ10ម៉ែត្រវិញទេសំណួរកគេឲ្យយើងគណនាសន្ទុះនៃការផាត់ទាញរបស់វត្ថុករណីគ្មានកកិតយើងអាចសង្កេតមើលរូបបាននៅគេដាក់បន្ទុកមួយនៅលើប្លង់ដេកហ្នឹងហើយគេឲ្យយើងរកសន្ទុះអញ្ចឹងយើងដឹងស្រាប់ហើយគេដាក់បន្ទុកមួយយើងទុកចោលនៅលើប្លង់ដេកហើយវាអត់មានកកិតអញ្ចឹងប្រហែលជាវាអាចនឹងត្រូវបានល្អធ្លាក់ចុះឲ្យខ្លួនឯងមែនទេអញ្ចឹងចំពោះហេតុផលប្រហែលជាដឹងតកតងជាមួយនឹងសន្ទុះទំនាញហេតុដីអញ្ចឹងបើយើងធ្លាក់ចុះត្រង់ហ្មងគឺវាច្បាស់ជាធ្លាក់ចុះដោយសន្ទុះ C ស្មើ9.8ហើយអញ្ចឹងបើយើងដាក់បញ្ឆិតអញ្ចឹងសន្ទុះនោះប្រហែលជាវារៀងតូចជាងមុនបន្តិចណារៀងដោយសារវាត្រេទៅអញ្ចឹងគឺកម្លាំងនៃការទាញចុះវារៀងខុសមុនបន្តិចអញ្ចឹងគេសួរតើសន្ទុះនៅពេលដែលគេដាក់ប្លង់ទេអញ្ចឹងវាស្ទុះចុះដោយសន្ទុះប្រមាណបាទអញ្ចឹងចាប់ផ្ដើមធ្វើការវិភាគទៅលើ diagram កម្លាំងសិនណោះអញ្ចឹង diagram កម្លាំងយើងគិតទៅលើម៉ាស់មុនគេកាលណាមានម៉ាស់មានទម្ងន់អញ្ចឹងទម្ងន់គឺត្រូវមានទិសដៅចុះមកក្រោមបែបនេះគឺជា MC បាទចំណែកឯបន្តទៀតនេះយើងអាចគូសទៅលើ x នៃចលនាវាឲ្យហើយសិនក៏បានដែរយើងនឹងថាអង្គទៀតផ្លាស់ទីចុះក្រោមអញ្ចឹង x របស់យើងគឺវាត្រូវគូសត្រែកចុះខាងក្រោមមកនេះគឺជា x ដល់ y យើងបានដឹងស្រាប់ហើយបើករណីវាទិស x ប្រឆាត់អញ្ចឹងទិស y វាគួរតែកែងគ្នាជាមួយនឹង x នឹងទាំងឡើងទៅលើនេះគឺ y អញ្ចឹងចឹងមកក្រោមនេះគឺជាខាងក្រោមនេះ x នេះគឺជា x ផ្នែកខាងដុំអូខេអញ្ចឹងយើងឃើញថានៅពេលដែលទម្ងន់របស់យើងមានទិសចុះមកក្រោមបែបនេះវាហាក់បីដូចជានៅឃ្លាតឆ្ងាយពី x របស់យើងដែល x ដីគឺរៀងប្រឆិតនៅខាងនេះមែនអត់ដាក់ y នៅលើនោះវិញអញ្ចឹងមានថា MC វានៅក្នុង x ដីក៏នៅក្នុង x ចូលដែរអញ្ចឹងយើងត្រូវតែសិក្សាទៅលើចលនានិយាយទៅការបបាយកម្លាំងយើងត្រូវសិក្សាទៅលើការបបាយកម្លាំងទៅកាន់ x ដីនិង x ចូលតែយើងអាចគណនាសន្ទុះនោះបានអញ្ចឹងយើងបាយកម្លាំងជាងពីរគឺតាម x ដីនិង x ចូលបញ្ជាក់ថា MC នៅពេលយើងបបាយទៅតាម x ដីគឺបង្កើតបានជា4ហ្នឹងគឺយើងសម្គាល់វាសិនទៅគឺ MC បើយើងបាយតាម x ដីវាបាន MC sin theta ដោយសារនៅក្នុងប្លង់ទេវាមានមុំ theta នេះអញ្ចឹងនៅពេលយើងបដូរទៅកាន់ theta របស់យើងគឺមុំ theta ហ្នឹងមកនៅនេះវិញអញ្ចឹងជ្រុងនេះគឺត្រូវជាជ្រុងឈមនៃមុំ theta វាត្រូវជា MC sin theta ចំណែក MC cos វិញគឺនៅលើ x ឈរម្ដងណាអញ្ចឹង MC cos គឺនេះដោយសារតែជ្រុងនៅលើ x ឈរនោះគឺជាជ្រុងជាប់នៃមុំ theta របស់យើងម្ដងអញ្ចឹងបើជ្រុងជាប់យើងប្រើតាមរូបមន្ត cos ជ្រុងឈមប្រើតាមរូបមន្ត sin ណាយើងចាប់ផ្ដើមធ្វើការគិតទៅលើចលនារបស់វាយើងឃើញថាអង្គទៀតផ្លាស់ទីល្អចុះក្រោមអញ្ចឹងសន្ទុះរបស់វាគឺទៅស្ទុះចុះក្រោមចេះអញ្ចឹងមែនតើចលនារបស់វាផ្លាស់ទីទៅតាម x ទេគឺ x ដែលលេខ x វាអត់ផ្លាស់ទីទេអញ្ចឹងយើងត្រូវដឹងថានៅពេលដែលអង្គធាតុយើងវាស្ថិតនៅក្នុងវាមានអញ្ចឹងវាមានកម្លាំងតាមពីអញ្ចឹងយើងត្រូវសិក្សាម្ដងមកអញ្ចឹងដំបូងគេដោយសារយើងដឹងថា x ឈរនេះវាមានកម្លាំងមានពើលើនេះវាមានសន្ទុះទេដោយសារអីហើយចំណែកមួយទៀតគឺជាកម្លាំងប្រតិកម្មអញ្ចឹងតោះនេះយើងត្រូវដឹងថានៅពេលយើងដាក់បន្ទុកនៅលើប្លង់ទេទម្ងន់វាសង្កត់ទៅលើប្លង់ទេហ្នឹងមានតែទម្ងន់ MC នេះមកទេគឺទម្ងន់ប្រឆាត់នេះសង្កត់តែ MC កងនេះអញ្ចឹងកម្លាំងប្រតិកម្មគឺជាកម្លាំងដែលឆ្លើយតបឬក៏តបទៅកាន់កម្លាំងពើនោះវិញណាពេលដែលមានសង្កត់ដោយកម្លាំងប្រមាណកម្លាំងប្រតិកម្មតបទៅវិញប៉ុណ្្នឹងដែរអញ្ចឹងគូតាំងវាដោយអក្សរ N ហ្នឹងកម្លាំងប្រតិកម្មឬក៏កម្លាំងកែងអញ្ចឹងយើងបានកម្លាំងមានពើល្អទៀតរបស់យើងគឺអឆមានកម្លាំង2គឺ N និង MC កងអដេកមានតែមួយទេគឺ MC sin តម្លៃ MC របស់យើងគឺយើងអត់យកមកនិយាយទៀតទេដោយសារយើងបែកវាជាពីរហើយអូខេអញ្ចឹងចាប់ផ្ដើមធ្វើការគិតទៅលើសន្ទុះរបស់យើងយើងឃើញថាអង្គទៀតល្អចុះក្រោមតាម x អញ្ចឹង y វាអត់មានសន្ទុះទេវាមានចលនាឡើងលើឬក៏ចុះក្រោមហ្នឹងមែនអត់នៅលើ y អញ្ចឹងបញ្ជាក់ថាតាម y អត់មានសន្ទុះទេយើងអាចបង្ហាញប្រាប់គេឲ្យថាតាម y តាម d គឺអាពីរនេះបូកគ្នាស្មើ0ហើយរវាង n ហើយនឹង mc កុសនេះបូកគ្នាស្មើ0អញ្ចឹងបញ្ជាក់ថាវាអត់មានកម្លាំងប៉ះពាល់លើ AD របស់យើងទៀតទេយើងគ្រាន់តែសិក្សាថាតាមអាសំតឥឡូវមកតាមអឆលអញ្ចឹងតាមអឆលហ្នឹងគឺអានឹងបូកគ្នាស្មើ0ចុះតាម AD វិញតាម AD វិញយើងកម្លាំងមានតែមួយគឺ MC sin theta ព្រោះវាមានកកិតណាអញ្ចឹងមានកកិតចាំយើងគិតទៀតអញ្ចឹងពីនឹងដំបូងទៅស្មើនឹង MA សិនដោយសារតាម AD ហ្នឹងបើយើងសេរបដើវាគឺ sigma S ស្មើ MA sigma F ស្មើនឹង MA អញ្ចឹងដោយសារតែ AD មានកម្លាំងតែមួយទេគឺ MC sin យើងនឹង MC sin theta ស្មើនឹង MA អញ្ចឹងយើងអាចលុបពីទៅបានដែរឥឡូវដោយសារតែ MC sin ហើយនឹង A គឺវាមានចលនាដូចគ្នាណាវាមានសង្គមមានទៅដៅណាវាមានទៅដៅស្របគ្នាអញ្ចឹងយើងអាចសរសេរថាយើងសម្រួល M ចោលបានគេសម្រួល M ចោល M មកឆ្វេងអូសំដៅយើងលុបពីទៅបានសញ្ញាបូកអញ្ចឹងវាសារវាចលនាស្របគ្នាយើងលុបពីទៅបានសញ្ញាបូកធម្មតាតោះអញ្ចឹងយើងបានសេ sin theta ស្មើនឹង A ណា MA ចេះ MC sin theta ស្មើនឹង MA តែដោយសារតែ M ហ្នឹងគឺវាដូចគ្នាសងខាងយើងអាចសម្រួលចោលបានដូច្នេះយើងទទួលបានរូបមន្តចុងក្រោយគឺ A ស្មើនឹង C sin theta អូខេអញ្ចឹងយើងបានរូបមន្តប៉ុណ្ណឹងហើយចំណុចចូលបានហើយដោយ C យើងគឺជាសន្ទុះទៅនឹងផែនដីមានតម្លៃ10ហើយក៏ theta របស់យើងគឺស្មើ30ដឺក្រេអញ្ចឹងនាំឲ្យ sin theta វាត្រូវស្មើនឹង sin 30នឹងឯង។ ស្មើនឹង1លើ2អញ្ចឹងចំណុះ A បានហើយគឺ10គុណនឹង1លើ2ស្មើ5ម៉ែត្រក្នុងវិនាទីក្រេប្រហែលយើងដឹងថានៅពេលដែលអង្គធាតុផ្លាស់ទីល្អចុះតាមប្លង់ទេអញ្ចឹងគឺវាមានសន្ទុះកាន់តែតូចទៅតូចទៅកាលណាមុំទេយើងកាន់តែទាបជាមួយចោតកាន់តែខ្លាំងសន្ទុះកាន់តែខ្ពស់ករណីអត់ចោត90ដឺក្រេមកនោះគឺសន្ទុះស្មើទៅនឹងផែនដីហើយ OK តោះអញ្ចឹងចូលមកកាន់ករណីខគេឲ្យយើងរកសន្ទុះម្ដងទៀតបើមេគុណកកាត់នៃប្លង់ទេគេយកមកគិតអញ្ចឹងបើមេគុណកកាត់គឺ1កាស្មើនឹង0.3បាទបន្តទៀតអញ្ចឹងពេលដែលយើងនិយាយទៅលើដល់កម្លាំងកកាត់យើងស្គាល់ត្រូវស្គាល់តន័យរបស់វាសិនណាកម្លាំងកកាត់ជាកម្លាំងដែលមានពលលើអង្គធាតុកំពុងមានចលនាតែមានទិសដៅផ្ទុយពីចលនាហើយកម្លាំងកកាត់ហ្នឹងកើតមានដោយសារតែអង្គធាតុផ្ទៃរបស់អង្គធាតុពីរគឺប៉ះគ្នាឬក៏រត់លើគ្នាអញ្ចឹងពេលដែលយើងដាក់បន្ទុកយើងនៅលើប្លង់ទេអញ្ចឹងផ្ទៃបន្ទុកនិងផ្ទៃប្លង់ទេប៉ះគ្នាឬក៏កកាត់គ្នាបង្កើតបានជាកម្លាំង F តូចហ្នឹងឯងអញ្ចឹងគ្រូតាំងវា F តូចហើយយើងអីដែលយើងត្រូវដឹងគឺចលនាវាផ្ទុយជាមួយនឹងចលនារបស់អង្គធាតុអញ្ចឹងបើល្អចុះក្រោមអង្គធាតុល្អចុះក្រោមដូច្នេះកម្លាំងកកាត់ហ្នឹងនេះ F តូចឡើងទៅលើអញ្ចឹងបាទអញ្ចឹងន័យថានៅពេលយើងសិក្សាទៅលើកកាត់គឺកម្លាំងរបស់យើងលែងមានអាដីយើងមិនមានតែ MC sin ទេលើនេះមាន F តូចមួយទៀតដែរដែលផ្ទុយជាមួយនឹង MC sin ហ្នឹងតែឥឡូវយើងសេឡើងវិញមកទៅអញ្ចឹង AD នឹងឈរសេណាមុនក៏បានដែរអញ្ចឹងបើករណីមានកាត់គូសេ AD មុនចុះអញ្ចឹងតាម AD យើងដឹងថា sigma F ស្មើនឹង MA ដោយសារវាមានសន្ទុះនោះកាលណាអង្គធាតុនៅស្ងៀមដំបូងនៅស្ងៀមហើយយើងមកស្ទុះស្រាប់តែវាផ្លាស់ទីមានថាវាការលបឿនវាមានសន្ទុះហើយអញ្ចឹងមានសន្ទុះចុះច្បាប់ទី2ញូតុនបាទអញ្ចឹងយើងអាចធ្វើការលុប vecteur ចោលបានការលុប vecteur មុនរឿងអញ្ចឹងយើងចាប់ផ្ដើមធ្វើការសរសេរកម្លាំងមានពលអង្គធាតុតាម update បានអញ្ចឹងតាម update របស់យើងយើងអាចគូសម្គាល់មើលទៅលើអានេះណាអញ្ចឹង update យើងគឺអានេះអាចលើនេះអញ្ចឹង update របស់យើងគឺមានតែពីរកម្លាំងឯងគឺ MC sin ហើយនឹង F តូចបាទអញ្ចឹងបាន MC sin theta បូកនឹង F តូចវាត្រូវស្មើនឹង MA អញ្ចឹងកាលណាយើងបានកម្លាំងទាំងអស់ហើយយើងអាចលុប vecteur ចោលបានការលុប vecteur យើងមើលលើចលនាជាគោលចលនាយើងចុះមកខាងក្រោមអញ្ចឹងមានថា MC sin ចុះមកក្រោមយើងលុប vecteur បានសញ្ញាបូកដដែលចំណែក F វិញគឺវាទៅដៅឡើងទៅលើណាអញ្ចឹងផ្ទុយមួយចលនាសន្ទុះនោះអញ្ចឹងគឺយើងបានសញ្ញាដកវិញស្មើនឹង MA អញ្ចឹងបន្តមកទៀតយើងត្រូវជំនួសលុបមុន F តូចចូលឲ្យហើយសិនអញ្ចឹង MC sin សេនឹងតែហើយ F តូចលុបមុនវាគឺ 1K គុណនឹង N ណាស្មើនឹង MA បាទអញ្ចឹងយើងអាចជំនួសរូបមន្តវាអញ្ចឹងទុកឲ្យហើយទៅហើយយើងមើលបន្តទៀតតើសមីការនឹងយើងអាចទាញរកសន្ទុះបាននៅអញ្ចឹងយើងមើលទៅឃើញថាទាអក្សរ n មួយ m z sin theta មានអស់តែទា n ដែលជាកម្លាំងប្រតិកម្មកែងណាអញ្ចឹងយើងអត់ទាន់មានទេយើងទុកវាជាសមីការមួយសិនអញ្ចឹង n របស់យើងយើងឃើញថានៅក្នុង actual គឺវាមាន n ដែលវាផ្ទុយជាមួយ m z កុអញ្ចឹង n យើងត្រូវរកវាតាម actual តាម actual ចឹង actual គឺផលបូកកម្លាំងស្មើ0ណាដោយសារតែវាមានសន្ទុះទេអត់មានចលនាតាម actual ទេអញ្ចឹងបើស្មើ0ន័យថាកម្លាំងប្រតិកម្មកែងយើង n បូកជាមួយ mc cos theta គឺវាស្មើ0ហ្នឹងឯងអញ្ចឹងលុប vecteur ទៅ1បូក1ដកកាលណាវា0អញ្ចឹងព្រោះវាទៅដើមផ្ទុយគ្នាអញ្ចឹងវាបានប៉ុណ្នេះយើងទាញយក n ហ្នឹងលុបមកដែលយើងស្រ័យបានគឺ m z cos theta ក៏អាចជំនួសវាជាសមីការ2អញ្ចឹងដើម្បីរកសន្ទុះខាងលើមិញបានលោកគ្រូទៅយក n ហ្នឹងសមីការ2នេះជួសចូលមួយណាអញ្ចឹងអាចទៅសេថាយក2ជំនួសក្នុង1អញ្ចឹងក្នុងមួយរបស់យើងនេះមានថាយើងសេឡើងវិញទាំងអស់ជំនួសតែសូ n ហ្នឹងដោយ mc cos ទេនេះសូ n ហ្នឹងជំនួសមកជា mc cos វិញតោះអញ្ចឹង mc sin ក៏បាននឹងដែរ mc sin theta ដកនឹង 1k អញ្ចឹងអក្សរ n នេះជំនួសដោយជាអីវិញជំនួសដោយជា mc cos theta ហើយកាលពីហ្នឹងយើងសេតាមទម្រង់ចាស់ទៅដែរស្មើនឹង ma បាទឥឡូវដល់ពេលដែលយើងទាញរក a អញ្ចឹងបើទាញរក a មានថាលោកគ្រូអាចចាប់ឲ្យមកអង្គឆ្វេងជាកតាសិនទៅសម្លេងស្រួលអញ្ចឹង z sin theta ដកនឹង 1k z cos theta អញ្ចឹងស្មើ ma អញ្ចឹងគ្រូសម្រួលចោលបានណាណោះសម្រួល m ចោលទៅមកទៅដូច្នេះយើងអាចទាញរកតម្លៃ a យើងបានទេពេលនេះអញ្ចឹងនាំឲ្យសន្ទុះ a ដែលយើងទាញបានករណីមានកកិតគឺស្មើនឹងអានេះដោយសារមាន z នៅសងខាងគ្រូចាប់ z ទៀតណាបាទអញ្ចឹងបើយើងចាប់ z ជាកតាយើងបាន sin theta ដកនឹង 1k cos theta អញ្ចឹងដាក់ដោយអញ្ចឹង z យើងដឹងថាមានតម្លៃស្មើនឹង10ម៉ែត្រវិទីក្រេចំណែកឯ theta យើង30ដឺក្រេហ្នឹងអញ្ចឹង sin 30វាត្រូវស្មើនឹងដូចខាងលើមិញហ្នឹងគឺ1លើ2ចំណែក cos 30វិញបាទអញ្ចឹង cos theta វាទៅស្មើនឹង cos 30អញ្ចឹងវាស្មើនឹងឬ3លើ2ឬក៏0.866អញ្ចឹងទាញមកសន្ទុះយើងបានណា10កតាហ្នឹង1លើ2ឬក៏0.5ទៅ0.5ទៅដកនឹង1កាយគឺ0.3គុណនឹង0.86 6។ 0.24អញ្ចឹងយើងគុណចូលទៅបាន2.4ម៉ែត្រក្នុងវិនាទីការ៉េបាទដូច្នេះឃើញថាលក្ខខណ្ឌមានកកាត់គឺខុសគ្នាចំពាក់កណ្ដាលនៅពេលដែលអត់កកាត់គឺសន្ទុះវា5ម៉ែត្រវិនាទីការ៉េរីឯនៅពេលដែលមានកកាត់គឺសន្ទុះនៅសល់តែ2.4ម៉ែត្រក្នុងវិនាទីការ៉េទេហើយទាំងពីរលក្ខខណ្ឌហ្នឹងតែមានកកាត់និងអត់កកាត់គឺអត់មានពាក់ព័ន្ធទៅលើម៉ាស់ទេអញ្ចឹងមានថាម៉ាស់ហ្នឹងបើគេអត់ឲ្យគឺយើងធ្វើបានដែរណាព្រោះតែអង្គធាតុដូចទៅតម្លាក់សេរីអញ្ចឹងអាហ្នឹងគឺយកកម្លាំងទុកនៃខ្យល់អញ្ចឹងម៉ាស់វាគឺអត់មានប៉ះពាល់ទៅលើចលនារបស់វាទេទាំងមានកកាត់និងអត់កកាត់មិនអាស្រ័យទាំងម៉ាស់ទេសន្ទុះរបស់វា។